ជ្រុងមួយនៃគំនិតជ្រុងមួយនៃគំនិតគឺជាកម្មវិធីមួយដែលផ្ដល់នៅគំនិតដែលដកស្រង់ចេញពីសម្ដីសំខាន់សំខាន់ស្ដីពីគន្លឹះនៃភាពជោគជ័យភាពជោគជ័យមិនមែនជាដំណាក់កាលចុងក្រោយទេបរាជ័យក៏មិនមែនជាការស្លាប់ដែរវាគឺជាភាពខ្លាំងហានដើម្បីបន្តទៅទៀតវាជាការល្អប្រសើរណាស់ក្នុងការបរាជ័យនៅដើមទីជាជាងទទួលបានជោគជ័យខ្លាំងខ្លាយផ្លូវទៅរកភាពជោគជ័យនិងផ្លូវទៅរកបរាជ័យស្ទើរតែដូចគ្នាភាពជោគជ័យតែងតែកើតឡើងចំពោះអ្នកដែលព្យាយាមស្វែងរកឱកាសមិនកើតឡើងដោយឯងឯងទេគឺអ្នកជាអ្នកបង្កើតវាកុំភ័យខ្លាចបោះបង់អ្វីដែលល្អដើម្បីទៅរកអ្វីដែលអស្ចារ្យខ្ញុំឃើញថាការខំប្រឹងប្រែងរបស់ខ្ញុំកាន់តែពិបាកខ្ញុំមានសំណាងកាន់តែច្រើនមានមនុស្សពីរប្រភេទដែលនឹងប្រាប់អ្នកថាអ្នកមិនអាចធ្វើឲ្យមានភាពខុសប្លែកទៅក្នុងពិភពលោកនោះទេគឺបុគ្គលដែលមិនចង់ព្យាយាមនិងបុគ្គលដែលខ្លាចអ្នកនឹងទទួលបានភាពជោគជ័យមនុស្សដែលទទួលបានភាពជោគជ័យធ្វើអ្វីដែលមនុស្សមិនទទួលបានជោគជ័យគ្មានឆន្ទៈធ្វើសូមកុំរំពឹងថាវាងាយស្រួលចូលរំពឹងថាអ្នកមានភាពប្រសើរឡើងឈប់ដេញតាមប្រាក់ហើយចាប់ផ្ដើមដេញតាមចំណង់ចំណូលចិត្តជោគជ័យគឺដើរចេញពីបរាជ័យមួយទៅបរាជ័យមួយដោយមិនបាត់បង់ភាពខ្លាំងក្លាតើអ្នកចង់ឲ្យខ្ញុំប្រាប់អ្នកពីគន្លឹះនៃភាពជោគជ័យឬទេវាពិតជាសាមញ្ញមែនជាការពិតបើអ្នកកាន់តែបរាជ័យនោះអ្នកនឹងគិតថាបរាជ័យជាសត្រូវនៃភាពជោគជ័យប៉ុន្តែវាមិនមែនជាការពិតទាំងអស់នោះទេអ្នកអាចធ្លាក់ទឹកចិត្តដោយសារបរាជ័យឬអ្នកអាចរៀនពីវាបន្តរហូតដល់ពេលដែលអ្នកអាចធ្វើបាននោះអ្នកនឹងដឹងថាកន្លែងដែលអ្នកឈរជាកន្លែងដែលជោគជ័យសម្រាប់អ្នកប្រសិនបើគ្មានឆន្ទៈក្នុងការប្រថុយជាធម្មតាអ្នកនឹងត្រូវដោះស្រាយបញ្ហាជាធម្មតាអ
អ្នកជោគជ័យជាមនុស្សដែលមានសន្ទុះកាន់តែជោគជ័យកាន់តែចង់ហើយកាន់តែរិះរកវិធីដើម្បីទទួលបានជោគជ័យបន្ថែមទៀតស្រដៀងគ្នាដែរពេលអ្នកណាម្នាក់បរាជ័យនោះទំនោរចិត្តឆ្ពោះទៅមុខដែលជាទំនោរគិតថាជាទំនាយសម្រាប់ខ្លួនឯងកុំឲ្យភាពភ័យខ្លាចនៃការបាត់បង់ធំជាងការរំភើបនៃការឈ្នះនឹងជោគជ័យប្រសិនបើអ្នកពិតជាមើលបានយ៉ាងដិតដល់នោះជោគជ័យនឹងកើតឡើងក្នុងពេលមួយយប់យ៉ាងយូរដែនកំណត់តែមួយគត់ចំពោះការសម្រេចរបស់យើងនៅថ្ងៃស្អែកនឹងคลายជាការសង្ស័យរបស់យើងនៅថ្ងៃនេះវិធីដើម្បីចាប់ផ្ដើមគឺជាការឈប់និយាយនិងចាប់ផ្ដើមធ្វើអរគុណចំពោះការទស្សនាសូមចុច Subscribe នៅប៊ូតុងខាងក្រោមដើម្បីទទួលបានវីដេអូបន្តបន្ទាប់តកតងជាមួយនឹងជ្រុងមួយនៃគំនិតដែលជាកម្មវិធីផ្ដល់នៅសម្រងខ្លីៗតកតងជាមួយនឹងភាពជោគជ័យនៅក្នុងជីវិត